បាទលោកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងបញ្ជាទៅគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍នៅខេត្តរាជធានីឲ្យត្រៀមកម្លាំងការពារសន្តិសុខនៅថ្ងៃប្រកាសលទ្ធផលបណ្ដោះអាសន្ននិងថ្ងៃប្រកាសលទ្ធផលជាផ្លូវការនៃការបោះឆ្នោតលោកសកខេងបានសរសេរនៅលើ Facebook របស់លោកថានៅថ្ងៃទី11ខែសីហាកូជបនឹងប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននៃការបោះឆ្នោតលោកបន្តទៀតថាក្នុងករណីដាក់ពាក្យបណ្ដឹងនៅថ្ងៃទី15ខែសីហាកូជបនឹងប្រកាសលទ្ធផលផ្លូវការពីចំនួនអាសនៈសម្រាប់នីតិកាលទី6នេះលោកលើកឡើងទៀតថាសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ត្រូវយកចិត្តទុកដាក់ចាត់ចែងការពារសន្តិសុខសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរក្នុងព្រឹត្តិការណ៍នោះស្របពេលដែលកោជោបប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការក្នុងពេលដ៏ខ្លីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនក៏បានជំរុញឲ្យមានការបង្កើតរដ្ឋាភិបាលឲ្យបានលឿនគឺនៅដើមខែកញ្ញាខាងមុខនេះសំទុកដើមខែកញ្ញាខាងមុខនេះគណៈប្រជាជនកម្ពុជាអះអាងថាលទ្ធផលបោះឆ្នោតអាណត្តិទី6ដែលគ្មានគណៈបក្សសង្គ្រោះជាតិចូលរួមប្រកួតប្រជែងនេះគឺគណៈបក្សកណ្ដាលអំណាចទទួលបានកៅអីទាំង125ក្នុងរដ្ឋសភាបាទលោកនាងជាទីមេត្រីមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកឧត្តមសេនីយ៍ខៀវសុភ័ក្រត្រូវបានសារព័ត៌មាន Fresh News ស្រង់សម្ដីថាក្រុមអ្នកជំនាញយកបានទំព័រ Facebook របស់លោកហ៊ុនសែនមកគ្រប់គ្រងវិញនៅវេលាម៉ោង1រសៀលថ្ងៃទី10ខែសីហានេះដដែលលោកអះអាងទៀតថាក្រុមអ្នកជំនាញបានរកឃើញក្រុមចោរបច្ចេកវិទ្យា Hacker ក្នុងរយៈពេល2ម៉ោងហើយបានរកឃើញតម្រុយមួយចំនួននឹងចោរប្រកាន់ជនទុច្ចរិតដែលហែកចូលគ្រប់គ្រងទំព័រ Facebook របស់លោកហ៊ុនសែននោះគឺជាអ្នកមាននិន្នាការប្រឆាំងដែលអ្នកខ្លះកំពុងលាក់ខ្លួននៅក្រៅប្រទេសលោកបន្តទៀតថាអាជ្ញាធរកម្ពុជានឹងសហការនឹងជាមួយនឹងប៉ូលីសអន្តរជាតិ Interpol ដើម្បីតាមចាប់ក្រុមអ្នកលួចចូលគ្រប់គ្រងគណនីនោះលោកថាក្រុមនោះចង់បំផ្លាញសន្តិសុខនៅមកោភៀបភ័ន្ធច្រឡំចំពោះការបោះឆ្នោតនៅកម្ពុជាកាលពីវេលាថ្ងៃត្រង់ទំព័រ Facebook របស់លោកហ៊ុនសែនត្រូវបានអ្នកណែនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងថាបានថិតក្រោមការគ្រប់គ្រងរបស់ក្រុមចោរបច្ចេកវិទ្យាលោកសុកអេសានបញ្ជាក់ថាក្រុមចោរបច្ចេកវិទ្យាឬ Hacker បានចូលទៅគ្រប់គ្រងទំព័រ Facebook របស់លោកហ៊ុនសែននៅព្រឹកថ្ងៃទី10ខែសីហាលោកបញ្ជាក់ទៀតថាសារដែលសរសេរដើម្បីលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនកម្ពុជាចែករំលែកអាសនៈរដ្ឋសភាចំនួន2ដល់គណៈបកហ៊ុនសំពេចនិងគណៈបក2ទៀតដល់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនោះមិនមែនជាការពិតនោះឡើយបាទលោកនាងជាទីមេត្រីបាទព័ត៌មានតកតងទៅនឹងការលួចចូលកាន់គេហទំព័រ Facebook របស់លោកហ៊ុនសែននេះដែរកើតឡើងភ្លាមៗក្រោយពីលោកហ៊ុនសែនគម្រាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ឲ្យប្រយ័ត្នខ្លួនក្នុងការបញ្ចេញមតិរិះគន់របស់លោកព្រោះក្រុមនោះអាចតាមរកប្រភពអ្នករិះគន់នោះត្រឹមតែ 3-4 នាទីតែប៉ុណ្ណោះលោកអ្នកនាងជាទីមេត្រីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ណ្ណអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ tick ពណ៌ខៀវនឹងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA app នៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណបាទលោកនាងជាទីមេត្រីពលរដ្ឋខ្មែរក្នុងប្រទេសកូរ៉េខាងត្បូងក្រុមអ្នកនយោបាយពីខាងគណៈបក្សសង្គ្រោះជាតិនឹងក្រុមសង្គមសិវិលក្នុងប្រទេសនេះកាលពីថ្ងៃទី9ខែសីហាម្សិលមិញបាននាំគ្នាធ្វើសន្និសីទស្តីពីការបោះឆ្នោតនិងវិបត្តិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាននៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកយឹមស៊ីណនដែលជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិដ៏សកម្មម្នាក់និងជាអ្នកដែលចូលរួមនៅក្នុងសន្និសីទនោះនឹងរៀបរាប់បន្ថែមបាទជម្រាបសួរលោកយឹមស៊ីណនបាទជម្រាបសួរលោកតាំងសារ៉ាបាទសុខសប្បាយទេលោកយឹមស៊ីណន
អរគុណលោកតាំងសរដាបាទនៅទីនេះសុខកាយប៉ុន្តែមិនសប្បាយចិត្តបាទមិនសប្បាយចិត្តលោកយឹមស៊ីដុនចំពោះការដែលលោកចូលរួមនៅក្នុងសន្និសីទកាលពីម្សិលមិញនេះតើលទ្ធផលនៃការប្រជុំនោះបានលទ្ធផលអីខ្លះដែរបាទបាទជាបឋមសូមអរគុណទៅដល់ទស្សនិកជនដែលបានកំពុងតាមដានព័ត៌មានស៊ីសេរីខ្ញុំបាទសូមធ្វើការបង្ហាញអំពីលទ្ធផលខ្លះៗតាក់ទងនឹងការធ្វើសន្និសីទស្ដីអំពីប្រជាធិបតេយ្យកម្ពុជានិងការបោះឆ្នោតកម្ពុជាដូចយើងបានដឹងស្រាប់ហើយថាការរៀបចំនេះគឺកើតឡើងតាមរបស់តាមប្រតិតែប្រចាំទីក្រេនេះដែលជាសមាគមដ៏ល្បីល្បាញបំផុតក្នុងទីក្រេដែលធ្វើការទៅលើផ្នែកជាប្រតិដូច្នេះក្រោយពេលធ្វើការបំផុតខាញរបស់លោកសាស្ត្រាចារ្យល្បីរូបនៅក្នុងសកលវិទ្យាល័យជំនាន PhD គាត់បានចុះទៅផ្ទាល់ក្នុងការតាមដានការស្រាវជ្រាវទៅលើលទ្ធផលនៃការបោះឆ្នោតនិងនីតិវិធីនៃការបោះឆ្នោតកាលពីថ្ងៃទី29ហើយក៏បានពិរោះអំពីលទ្ធផលនៃគេថាចេតនានៃការរៀបចំរបស់លោកហ៊ុនសែនក៏ដូចជាគណៈបច្ចុប្បន្នកម្ពុជាក្នុងការធ្វើយុទ្ធនាការបំផ្លាញនិងរំលាយគណៈបច្ចុប្បន្នកម្ពុជាដើម្បីបន្តការអំណាចទៅមុខរបស់គាត់ទៀតដូច្នេះខ្លឹមសារដែលគាត់បានបានគឺមានរៀបរាប់តាំងពីរៀបចំផែនការតាំងពីមានបង្ហាញអំពីការស្លាប់សម្រាប់របស់លោកកែមលីនិងការរៀបគណៈបពាឆាំងបន្ទាប់មកចាប់លោកកឹមសុខាគាត់ច្រើនគឺគាត់ប្របាត់នៅតែបញ្ហានៃបាទកម្ពុជានោះបាទបាទហើយលោកយឹមស៊ីណុនតើក្រមសង្គមសិវិលរបស់ប្រទេសកូរ៉េខាងត្បូងនឹងគាត់ពួកគាត់នឹងចាប់អារម្មណ៍យ៉ាងណាដែរពីវិបត្តិនយោបាយហើយថាតើក្រមសង្គមសិវិលទាំងនោះមានការសន្យាជាក់លាក់ណាមួយដែរទេជាមួយនឹងពលរដ្ឋខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងអំពីវិបត្តិស្ថានភាពនយោបាយនៅកម្ពុជានឹងបាទជាទូទៅមានក្រមនិស្សិតហើយភាគច្រើនគឺជាមន្ត្រីអង្គការសង្គមសិវិលដែលគេធ្វើការទៅលើផ្នែកប្រជាធិបតេយ្យដូចនឹងថាប្រទេសកូរ៉េគឺជាប្រទេសប្រជាធិបតេយ្យមួយដែលប្រជាពលរដ្ឋជាពិសេសសមាគមប្រជាធិបតេយ្យគឺធ្វើការមានអធិបុលមែនទែនទៅលើរដ្ឋាភិបាលរបស់កូរ៉េដូច្នេះក្រោយគេបានស្ដាប់នឹងបទបង្ហាញផ្សេងៗពីសាស្ត្រាចារ្យក៏ដូចជាពីលោកជំទាវមូសុហួរតំណាងគណៈបក្សសង្គមជាតិហើយពីខ្ញុំបាទផ្ទាល់តំណាងឲ្យចលនាយុវជននៅកូរ៉េធ្វើការដើម្បីប្រជាធិបតេយ្យនេះគឺគេបានជ្រាបច្បាស់អំពីការលំបាកការដឹកនាំក្នុងភាពខូចខើក្នុងការគិតសង្កត់និងចេតនានឹងការបំផ្លាញគណៈបពាឆាំងមួយដែលតំណាងពលរដ្ឋនឹងដើម្បីបន្តអំណាចរបស់លោកហ៊ុនសែនទៀតគឺគេមានការចាប់អារម្មណ៍ហើយគេស្នើសុំឲ្យយើងថាយើងចង់ឲ្យគេជួយអ្វីបាទហើយយើងបានស្នើទៅខាងកូរ៉េវិញទី1សូមឲ្យស្ថាប័នក៏ដូចជាសមាគមជាបតីសង្គមស៊ីវិលកូរ៉េនឹងគឺមេត្តាជួយប្រាប់ទៅរដ្ឋាភិបាលកូរ៉េដែលជារដ្ឋាភិបាលមួយដែលកើតចេញពីពលរដ្ឋកើតចេញពីការបោះឆ្នោតសេរីត្រឹមត្រូវនោះត្រូវធ្វើការដើម្បីបន្តឬក៏កលតោខ្លះទៅលើបញ្ហាជាតិកម្ពុជាដោយសារតែប្រទេសកូរ៉េគឺជាប្រទេសជាបតីដូច្នេះទេក្នុងនាមជាពលរដ្ឋក្នុងនាមជារដ្ឋាភិបាលមួយដែលកាន់ភ្ជាប់របបជាបតីគាត់មានកាតព្វកិច្ចមួយក្នុងការស្ដីបន្តឬក៏កលតោទៅលើលទ្ធផលបោះឆ្នោតដែលคล้ายคล้ายដែលកើតចេញមិនមែនបង្ហាញអំពីឆន្ទៈពលរដ្ឋនោះដូច្នេះគេបានសន្យាថានឹងជួយពំនាំពាក្យពេចន៍ទាំងនេះទៅប្រាប់ថារដ្ឋាភិបាលហើយនឹងការធ្វើយុទ្ធនាការជំរុញដើម្បីស្រោចស្រង់ប្រជាធិបតេយ្យកម្ពុជាមកវិញហើយជាពិសេសបំផុតនោះគឺសន្យាក្នុងការចូលរួមបដិបដាលយុវជននៅកូរ៉េនេះអំពីប្រជាធិបតេយ្យក្នុងការតស៊ូហើយនឹងការនឹងការធ្វើការយុទ្ធនាការប្រឆាំងនៅលទ្ធផលនៃរដ្ឋាភិបាលថ្មីបន្តទៀតដែរបាទបាទលោកយឹមស៊ីណុនលោកមានប្រសាសន៍ថាពួកគាត់នឹងធ្វើការជំរុញទៅរដ្ឋាភិបាលកូរ៉េដើម្បីឲ្យកុំឲ្យមានការទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនៅប្រទេសកម្ពុជានឹងតើលោករំពឹងយ៉ាងណាដែរហើយថាតើលោកយល់ថារដ្ឋាភិបាលកូរ៉េនឹងចេញសារគ្រប់គ្រងទៅលើរដ្ឋាភិបាលកម្ពុជាដោយបណ្ដាប្រទេសផ្ដាច់ការមួយចំនួននៅក្នុងតំបន់អាស៊ីដែរទេបាទជាទស្សនៈបុគ្គលរបស់ខ្ញុំគិតថាវារឿងអន្តរជាតិវាស្មុគស្មាញបន្តិចត្រង់ថាប្រទេសកូរ៉េក៏ជាប្រទេសមួយដែលមានតំណែងការទូតជាមួយនឹងកម្ពុជាដូច្នេះបញ្ហាការទូតរវាងរដ្ឋាភិបាលហើយវាមានការលំបាកបន្តិចក្នុងការស្ដីបន្ទោសក្នុងការធ្វើការ
ចេញស្តីថ្លែងការណ៍ណាមួយព្រោះអីកូរ៉េក៏ត្រូវការកម្ពុជាប៉ុន្តែបើយើងនិយាយអំពីឆន្ទៈក្នុងនាមជាប្រទេសដែលប្រកាន់ជាប្រតីកូរ៉េត្រូវតែបង្ហាញចំហមួយអពិតប្រកបដើម្បីបង្ហាញថាខ្លួនគឺជាប្រទេសជាប្រតីហើយខ្លួនគ្រប់គ្រងជាប្រតីយើងដឹកនាំផ្នែកសេដ្ឋកិច្ចជារឿងសេដ្ឋកិច្ចប៉ុន្តែរឿងជាប្រតីសិទ្ធិមនុស្សគឺជារឿងចាំបាច់ជារឿងសកលដែលប្រទេសទាំងអស់ដែលប្រកាន់ភ្ជាប់ការគោរពសិទ្ធិមនុស្សគឺត្រូវការចូលរួមក្នុងការស្រោចស្រង់ជាមួយនឹងគ្នាដូច្នេះជឿថារឿងរដ្ឋាភិបាលកូរ៉េជារឿងមួយប៉ុន្តែរឿងពិសេសបំផុតរឿងសំខាន់បំផុតគឺសង្គមស៊ីវិលនៃប្រទេសកូរ៉េនៅក្នុងស្ថាប័នកូរ៉េគឺគេត្រូវការសម្លេងនឹងការជួយកម្ពុជាជួយគណៈបក្សសង្គមជាតិឬជួយជាប្រតិកម្មជាតិបាទសូមអរគុណច្រើនលោកយឹមស៊ីណុនដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីទៅពេលនេះបាទសូមជម្រាបលាអរគុណលោកតាំងរដាបាទបានលោកនាងជាទីមេត្រីជាបន្តទៅទីនេះសូមអញ្ជើញលោកនាងទស្សនាសម្រង់ព័ត៌មានសំខាន់ៗសំខាន់ដែលរៀបរៀងដោយលោកជាតិចំណានដូចតទៅបានលោកនាងជាទីមេត្រីព័ត៌មានសំខាន់ៗប្រចាំសប្តាហ៍នេះរួមមានប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃទី6ខែសីហាបានប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺពុំមានជម្រើសណាដែលល្អជាងការបបួលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់តៃហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប្រសិនបើការបោះឆ្នោតនេះមានការបន្លំការបំពងតួលេខនិងការបំផិតបំភ័យអ្នកបោះឆ្នោតម៉ែនោះខ្ញុំសូមស្បត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តៃហោងប្រសិនបើមានរឿងដូចអ្នកឯងចោតប៉ុន្តែបើអ្នកឯងមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏អ្នកឯងតើសេក្តីអ្នកឯងនិយាយក្តីហើយស្បត់ដូចដែលខ្ញុំកំពុងផ្សាយបន្តផ្ទាល់អ្នកឯងកំពុងមើលក្រុមអ្នកឯងកំពុងមើលអ្នកឯងហ៊ានស្បត់ដូចខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់អ្នកឯងហ៊ាននិយាយដូចខ្ញុំណាកុំស្បត់ងាប់តែមួយផ្លូវងាប់តែផ្ទះបាញ់ផ្ទះមានអត់មានផ្ទះបងណាពេលខ្លះបើអត់មានផ្ទះបានផ្ទះណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងាប់ដែរប្រតិកម្មរបស់លោកហ៊ុនសែននេះគឺក្រោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនឹងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនឹងចោទថាតួលេខនេះគឺជាតួលេខបំផោងលោកសំរងស៊ីបានអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតតិចជាង 50% មិនមែន 82% ដូចកោចបពូតផលនោះទេហើយប្រជាពលរដ្ឋដែលទៅបោះឆ្នោតគឺដោយសារតែរងការគំរាមកំហែងពីរបបលោកហ៊ុនសែនបាទឆ្លើយតបចំពោះរឿងបបួលស្បត់នេះលោកសំរងស៊ីបានសរសេរបង្ហោះនៅលើទំព័រ Facebook របស់លោកថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមក្នុងការបោះឆ្នោតខ្លាំងខ្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកោចបោភូតផខ្លាំងជាងគេគឺអត្រាអ្នកទៅចូលរួមបោះឆ្នោតដែលត្រូវបាត់បំពងគួរឲ្យអស់សំណោចលោកសំរងស៊ីបានស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដោយជាវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសដែលមានឈ្មោះថា Chavel Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យធ្វើការស្ទង់មតិនៅកម្ពុជាឆ្នាំ2016-2017មកស្ទង់មតិឥឡូវនេះដើម្បីសួរប្រជាពលរដ្ឋផ្ទាល់ឲ្យវាស់វែងអត្រាពិតប្រាកដអ្នកដែលបានចូលរួមបោះឆ្នោតកាលពីថ្ងៃទី29កក្កដាម្យ៉ាងវិញទៀតលោកថាគណៈបកប្រជាជនកម្ពុជានិងកោចបកុំបំផ្លាញចោលសញ្ញាឆ្នោតដែលប្រមូលបាននៅតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យនិងរាប់ឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញច្បាស់ថាសញ្ញាឆ្នោតមកខែដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណភាគរយហើយសញ្ញាឆ្នោតដែលគេអះអាងថាជាសញ្ញាឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតើមានលក្ខណៈជឿជាក់បានឬខ្លាញ់បន្លំពេលពិនិត្យនិងរាប់សញ្ញាឆ្នោតឡើងវិញនេះលោកសំរងស៊ីអំពាវនាវឲ្យមានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិច្រើនកុសកលមកចូលរួមផងដែរក្នុងនោះមានតែអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងដែរបាទក៏ប៉ុន្តែលោកហ៊ុនសែនមិនព្រមពិនិត្យនិងស្រាវជ្រាវសញ្ញាឆ្នោតបែបវិទ្យាសាស្ត្រនិងបច្ចេកទេសនោះទេលោកនៅតែហ៊ានស្បត់ដាក់ជីវិតជាមួយលោកសំរងស៊ីដដែលរឿងចោទថាគណៈបកកណ្ដាលអំណាចនិងកោចបោបំពងតនន័យចំនួនអ្នកទៅបោះឆ្នោតប្រព័ន្ធខុសស្នារបស់លោកហ៊ុនសែនបានដកស្រង់សម្ដីប្រធានគណៈបកប្រជាជនរូបនេះកាលពីថ្ងៃទី7ខែកក្កដាថាទោះបីជាលោកសំរងស៊ីមិនបានស្បត់ក៏សម្បត់នេះនឹងធ្លាក់ទៅលើលោកសំរងស៊ីដែរព្រោះលោកហ៊ុនសែនបានអះអាងថាលោកបានស្បត់រួចទៅហើយបាទអតីតឧបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់នៃគណៈបកហ៊ុនស៊ីមពេជ្រលោកលឺឡៃស្រេងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី6ខែសីហាថាការបបួលស្បត់នេះគឺជាពាក្យតរច្រកគ្មានប្រយោជន៍និងជាពាក្យសម្ដីមិនស័ក្តិសមជាអ្នកដឹកនាំប្រទេសអ្នកនយោបាយជើងចាស់រូបនេះបន្ថែមថាពាក្យសម្បត់នេះក៏មិនអាចដោះស្រាយឬទប់ទល់ជាមួយសម្ពាធនិងទណ្ឌកម្មនានាពីអន្តរជាតិនៅពេលខាងមុខនោះទេព្រោះការបោះឆ្នោតខ្លាំងៗនេះ
มันมีแต่ลูกซ้ำแดงซีนุตีส่งใบแต่ปรตีประเชิดทับตายทมๆก็เมื่อเคยยังริกลโดยชนะได้บานลงในเนงจิตีเมตรัยคณะปะสังกรุชีดในทั้งไงที่ปรำใบคายเสหานี่บานองปีวันิวออยสหประเทียนในสันในสัตในเกตพร้อมเปลี่ยนที่กรงปารีก็ประชุมชีบันตวนขนมกาอนุมัติวิธีนาการซ่อมสลบแตงไล่ดำใบดอกสายปัญหารมลบบ่มเปลี่ยนเนียนี้ได้กุมปงการล่างในกัมพูชีคณะปะสังกรุชีดความตรอย่างเป็นตมหังจมปัวกาบัญชีจมฮอร์บอประเทศอังเลอาลามองประเทศเซนเซนติสได้บ้านเลือกล้างปีกาบอชนาในกัมพูชีทำเหมือนเติมเต้ยนั่งมันอาจเจียบ้านขนมกาพอดรอพิบสลบฉบับจมปัวรถตะพอลบอชนาเนื่องบังการระบบทำไมได้ตัวปีโกกาประชีธาปไตยบัตรคณะปะสังกรูชีตก็บ้านประกาศมันตัวสกอร์รัฐบิบาไอกระปะได้ลุกฮอนไซในคณะปะประชีจนกัมพูชีจ้องบังการในทั้งไงที่ปรามคายกันยากรรมกลอยกาโจสบัดการดำเนินในรัฐสภาทำไมนู่บัตรจีนีจะเตี้ยคณะปะประช่างได้เตรียมระบบลุกฮอนไซรวมเลี้ยเจ้ากาปิจงชนะปีปอนดับรางปีมวยนี้จัดตกกาประกาศบังการรัฐบิบาทำไมระบบลุกฮอนไซในคายกันยากรรมกนี้ท่าจิกาพลาโดกัมพูชีได้ขอฉบับนึ่งน้อมอเมริกาดักตอนตะการเซ็งๆปีอันตราชีตได้น้อมไอโปรดขมายรองตุกเวตานีคณะปะประชังได้มีเนบอชนอตกอมตรอเชียงใบเลียนเนี่ยกาปิชนาปีปอนดับรำปีนู้บ้านประกาศท่าขลวนบ้านเตรียมขลุนจินเด็กขนมกาจูรวมกันประชุมปีเพียซาจุ่มเป็นการรุมลบกันปรองเพียงสันตะเพียบที่กรองปารีนี่ดังใบสดาลที่ประชีตทับตะไทรไรปะฮุปะในกัมพูชีนึ่งกาเปียสันตะเพียบนึ่งสันตะซอกกัมพูชีในขนมดับบอลบ้านลงในนังจิติเมตรัยอุปการไรรอดมันตรัยกาปีชีตอาเมริกสำหรับกิจการซันเดซอกอาซีในแปซิฟิกโลแรนเดอร์ชไรเวอร์บันสนาอเมริกาดอฮแรงประธานคณะปะสังกรูชีตลงกำสคาพลิมพลิมทลายการปิดง่ายที่ประมาณปีคายเสียฮะลอยโลกเลิกปีกาปลุยบารอมจมพัวปัญหารวมลบสัตว์มนุษย์นั่งประชีตทับตะไทในกัมพูชีโลแรนเดอร์ชไรเวอร์บันต่อถ่าโกนโยบายสหรัฐอเมริกช่องเคยประเทศได้เชียร์ไต้กู้บริจาคกรรมระหว่างเด็กกู้รูปสัตว์มนุษย์นั่งประชีตทับตะไทโลบันเจียท่าประเทศจันการไต่เมียนอัตปูคลั่งในกัมพูชีโดยชนะสหรัฐอเมริกเธอแต่ตอนในจุ่มเรือมวยประสาจึงนิสสำหรับปูรัฐกัมพูชีลูกบัญชีจมฮอมันตัวตัวสกอตกาบอชนาลในกัมพูชีนั่งรุมลึกฟิสิกได้ทลายการระบบเซตตะวิมีนท่าสหรัฐอเมริกนั่งจัดวิธีนาการตอนกัมจิตรันเหมือนทันตีWe're committed to even deeper engagement with Southeast Asia. ฮารอดอเมริกปรัชญาปุ่งเรื่องตุ่มแนตุ่มนองระบอยืงการแต่คลังจีมวยหนึ่งประเทศอาเซียนปนตายยืมมันอาจโชว์ออฟได้มือสถานอเพียบรวมลบสิทธิมนุษย์หนึ่งประเทศทวีตไต้ในประเทศแตงนุบานตีปลุกสถานอเพียบอักระนี่เวียปักปอดอตุ่มแนตุ่มนองระบอยืงปัญหาในกัมพูชีคือยืงควอควายจมพวกการวัดระบบเพียบการแต่อักระในสถานอเพียบนโยบายกลายปีกาบอชนาคลายคลายในกัมพูชีกาปิซาบรามุนเซตวิมิ้นบานเจงสกายคลายการุยเฮยโดยสำได้ปีกาเคาะเจ็ดอย่างคลางบ่มพอดให้กบาลบัญชีจมโฮทาอัมริกนังจัดวิธีนาการดักตอนการเนียนี้ดำใบตอบต่อเตือนการบอชนาแบบนี้ขนมเปิลจมูกเนียนี่โลกฮุนแซนตรแต่ดอเลงมีดักนอมกระดาปราประช้างคือลูกกำสขาชีบันตวนรุ่นลูกคนแสนคุมครูลูกกำสขาต่อยเขาฉบับนังทเวอร์ไอลูกรงสมพิษเพลจัดนังปัญหาสกปรกส่วนเถอะบาสโรเปได้ประเทศไรนังประเทศพิเชตาปไตยเกาโตกาบอชนาทประเทศกุมมณีนังประเทศไดมินเมดักนอมประชากยังเขาหน้าจำนวนประมุ่ยรวมมีประเทศจันรัสเซียฟิลิปปินส์ไทยเวียดนามนังลาวกอมตรกาบอชนาทดอจมรงจมรานุบาดลงในเนียงเติบแต่บ้านทุสนาปอร์เป็นประจำสัปดาห์ได้รีบเรื่องดังเคียงบาดเจ็บจำนานรวมคือลูกกลปัญญาดาวเจียประเทศองกาคอมเฟรลไฮนึงลูกไอมสวรรณราดาวเจียเนี่ยจำเนียงข้างวิชิสานโยบายบักเคียงบาดส้มอยู่ในซูลูกถึงปีบ่าบาดสู้บาดลูกกลปัญญาเลยหรือบ่าบาดเสียสู้หรือบาจิสุบาลูนิจติมตรัยกาบชนาดอจำรองจำระในกัมพูชีกาปิดทั้งไงที่มาภัยบำบุญกะกระดาและมีกระดาปะประชังโจรุ่มนุหนึ่งประกาศและพอมาดอซ้อนในทั้งไงสายเนี่ยนมเปียกกระดาปะกำนัดอ่างท่ากระดาปะนี่หนึ่งตัวหนึ่งตัวบานกับไอสเพียเตียงมารอยมาภัยปรามอาสนะไตรมดองหมดตัวทั้งไงที่บำบุญใส่ห้ามมีรัฐพิบาลจำนวนประมุ่ยประเทศดาวประกาศและบอกกรมนี้เจียกรมไม่ดังนอมมีเจริญใบประกาศในยมบันประกาศกองทัพการบัญชานี้รวมเมียรัสเซียจีนเวียดนามลาวฟิลิปปินส์ให้หนึ่งไทยจะดำการประกาศจมโฮบัญชาบอลฮอนซานโดยเมดังงอมทางนี้คณะประเทศไปเชียร์ทัพไทยดันเมียนสตรีกเรื่องม้วนโดยเชียร์สหรัฐอเมริกาอเมริกาออสเตรเลียญี่ปุ่นเจียดามกับปงใต้ไปจารณาจากวิธีการบันทายเทียดดันจากการชลายตอบแต่เลือกการบำเพ็ญและที่ไปเชียร์ทัพไทยดันซาใต้ประเทศทั้งนู้นจัดตกท่าระบบครองปิงบันทึกจำการบัญชาเหมือนทำใจเหมือนเสียใจบาดมนหนึ่งยืงเ
ជជែកទៅលើថាតើនៅពេលខាងមុខនេះការប្រកាសរបស់ប្រទេសទាំងអស់នេះវាឆ្លុះបញ្ចាំងថារដ្ឋាភិបាលថ្មីនឹងជារដ្ឋាភិបាលស្របច្បាប់ឬយ៉ាងណានេះខ្ញុំសូមជម្រាបសួរលោកគុលបញ្ញាជាដំបូងនេះបន្តិចសិនអំពីការបែងចែកអាសនៈសភាសិននៅតាមច្បាប់បោះឆ្នោតឃើញថាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាចំនួនអាសនៈនឹងបានទាំងអស់ទៅលើគណៈបកកណ្ដាលអំណាចតើរូបមន្តនៃការបែងចែកអាសនៈនេះនឹងយ៉ាងម៉េចយ៉ាងដូចម្តេចដែរបាទលោកសំចេញបាទបាទសូមអរគុណលោកសកយ៉ាហើយជាសួរប្រិមត្តអស់លោកស្រីដែលតាមដានកម្មវិធីជួយសេរីខ្ញុំគាត់នៅធ្វើការផ្ដល់ជាការយល់ដឹងតាក់ទិនទៅនឹងរូបមន្តការបែងចែកអាសនៈដែលលោកសកយ៉ាបានសួរនេះបាទឲ្យមានលក្ខណៈងាយតាមពិតរូបមន្តនៅការបែងចែកអាសនៈនៅប្រទេសកម្ពុជាយើងមានបញ្ហាស្មុគស្មាញខ្លាំងដែលប្រទេសលើពិភពលោកដែលមានការបោះឆ្នោតបែបប្រជាធិបតេយ្យហ្នឹងគេមិនយកទៅប្រើប្រាស់ទេហើយរូបមន្តយើងនេះឈ្មោះថារូបមន្តមជ្ឈមភាគខ្ពស់បំផុតបាទរូបមន្តនេះគឺមានការនឹងផ្ដល់ឲ្យទៅគណៈបកឆ្នះឆ្នោតហ្នឹងគឺថាមានលទ្ធភាពក្នុងការប្រមូលអាសនៈហ្នឹងបានច្រើនខ្ញុំលើកឧទាហរណ៍ថានៅម្ដុល1មានអ្នកបោះឆ្នោត1000អ្នកដែលបានមកបោះឆ្នោតហើយនៅម្ដុលហ្នឹងមាន10អាសនៈអ្នកបោះឆ្នោតមាន1000អ្នកមាន10អាសនៈហើយមានគណៈបកធំមួយឈ្នះអ្នកបោះឆ្នោតហ្នឹងបាន 80% ឬក៏បានមានន័យថាបាន800ស្លឹកបាទហើយគណៈបកតូចតូចទៀតឧទាហរណ៍ថានៅទីនោះមានការប្រគួតប្រជែងមានគណៈបក4ណាឧទាហរណ៍ថាមានគណៈបក4ចុះហើយគណៈបកតូចតូចផ្សេងទៀតគឺថាបាន 7% ឬក៏បាន70ស្លឹកម្នាក់ណាហើយមួយទៀតបាន60ស្លឹកនៅក្នុងនេះអ្នកដែលបាន800ស្លឹកហ្នឹងគឺថាក្នុងនៃ1000ស្លឹកដែលបានមកបោះឆ្នោតហ្នឹងអ្នកបោះឆ្នោតហ្នឹងរូបមន្តយើងហ្នឹងគឺថាដណ្ដើមយកអាសនៈទាំង10ទាំងអស់បើសម័យអតៈអញ្ចឹងទេគឺថាអ្នកបាន300ស្លឹកដែលឈ្នះហ្នឹងគឺថា 80% នៃការនៃអ្នកមកចេញរបស់ឆ្នោតហ្នឹងគឺបានតែ8អាសនៈទេចំណែក2អាសនៈទៀតគេទៅចែកឲ្យគណៈបក3ទៀតតែមកប្រកួតហ្នឹងគណៈបកតូចតូចហ្នឹងមិនដឹងថាគេយកអាសំណល់ដែលនៅសល់ខ្ពស់បំផុតហ្នឹងគេទៅចែកឲ្យគណៈបកនៅបន្តបន្ទាប់ប៉ុន្តែនៅក្នុងរូបមន្តរបស់ឆ្នោតណោតយើងបច្ចុប្បន្នអត់ទេគឺថាគណៈបកដែលឈ្នះឆ្នោត800ស្លឹកហ្នឹងគាត់នឹងយក10អាសនៈហ្នឹងបាទបើទោះបីកូតាសម្រាប់បានអាសនៈមួយក្នុងនៃដែលខ្ញុំនិយាយឧទាហរណ៍នេះគឺថាតល់100ស្លឹកនៃអ្នកមិននិយាយថាតល់អ្នកបោះឆ្នោត100អ្នកបានមួយអាសនៈប៉ុន្តែគាត់បានតែត្រឹម800គាត់អាចបានលុះដល់អាសនៈ10អាសនៈអានឹងមានន័យថារូបមន្តហ្នឹងគឺគេឲ្យទៅគណៈបកដែលឈ្នះឆ្នោតហ្នឹងយកអាសនៈទាំងអស់គឺថាมันមានការបែងចែកអីសំណល់ហ្នឹងយកទៅឲ្យគណៈបកតូចតូចបាទនេះជាការដែលខ្ញុំធ្វើងាយស្រួលប៉ុន្តែតាមពិតគេមានរបៀបកណនីរូបមន្តហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺថាដើម្បីឲ្យមានងាយស្រួលប៉ុន្តែបើសិនជាគណៈបកតូចតូចហ្នឹងនៅក្នុងរូបមន្តដដែលបើសិនគណៈបកតូចតូចហ្នឹងគាត់រួមគ្នាគណៈបក3នឹងឧទាហរណ៍ថាគាត់បាន70ស្លឹក200ស្លឹកហ្នឹងគាត់មករួមគ្នាណាបាទរួមគ្នា3គណៈបកហ្នឹងគាត់អាចបាន2អាសនៈហ្នឹងប៉ុន្តែបើគាត់ទៅប្រកួតបោះឆ្នោតហ្នឹងដាច់គ្នាទាំង3បកហ្នឹងបកតូចតូចហ្នឹងគឺថាគាត់មិនអាចបានអាសនៈទេប៉ុន្តែបើគាត់រួមគ្នាជាគណៈបកតែមួយគាត់បាន200ស្លឹកហ្នឹងគាត់នឹងបានអាសនៈ2ហ្នឹងអាសនៈ2ហ្នឹងគាត់នឹងបានអាសនៈ2ហ្នឹងបាទអញ្ចឹងទៅការរូបមន្តនេះគឺថាជាបច្ចេកទេសមិនលើកទឹកចិត្តឲ្យគណៈបកគឺថាបែកគ្នាច្រើនដើម្បីចូលប្រគួតប្រជែងឯគណៈបកណាធំគេបើតែគណៈឈ្នះគេថាគេមានលទ្ធភាពយកអាសនៈទាំងអស់បាទហ្នឹងហើយរូបនេះជាការដែលខ្ញុំពិនិត្យមើលរូបមន្តនេះហើយរូបមន្តនេះងាយណាស់នឹងធ្វើឲ្យដំណើរការប្រជាធិបតេយ្យសេរីពុបៈហ្នឹងជួបនឹងហានិភ័យអាចនឹងធ្វើឲ្យអាសនៈនឹងបានទៅគណៈបកទី1ងាយណាគឺថាអាចទៅគណៈបកទី1នឹងយកគ្រប់គ្រងអាសនៈទាំងអស់តែម្ដងបាទរូបមន្តនេះបានថាធ្វើឲ្យ
ប្រជាធិបតេយ្យសេរីភូប៉ាក់ហ្នឹងមិនដំណើរការទៅបានប្រសិទ្ធភាពទេមានបាទការបោះឆ្នោតឬក៏ការចុះឈ្មោះគូប្រជែងប៉ុន្តែមិនបានលទ្ធផលជាគុណភាពក្រោយពេលលទ្ធផលបោះឆ្នោតហ្នឹងដែលមានអាសនៈអាចពហុបក្សនៅក្នុងនីតិបញ្ញត្តិអីបានទេបាទនេះជាបញ្ហានៃការប្រឈមរបស់រូបមន្តកណីអាសនៈនៅប្រទេសកម្ពុជាយើងបាទអញ្ចឹងជាសរុបសេចក្តីមកវិញមានថារូបតាមរូបមន្តមជ្ឈមភាគខ្ពស់បំផុតនេះបើសិនជាគណៈបកធំដែលមានសម្លេងឆ្នោតច្រើននឹងសំណល់របស់គាត់ដល់សល់ច្រើនមានថាគណៈបកផ្សេងៗទៀតគណៈបកតិចតួចដែលមានសម្លេងមិនគ្រប់មានតិចតួចហ្នឹងហើយសំណល់របស់គណៈបកដែលបានសម្លេងឆ្នោតច្រើននឹងសល់ច្រើនជាងអញ្ចឹងអាកៅអីហ្នឹងទាញទៅគណៈបកដែលមានសម្លេងឆ្នោតច្រើនជាងក៏ប៉ុន្តែលោកបានបញ្ជាក់ថាក្នុងករណីដែលគណៈបកទៅទាំងអស់នឹងរួមគ្នាវិញអាចលឹកឆ្លាតបានទាំងអស់បោកភ្ជួរគ្នាអានឹងទើបទទួលបានអាសនៈបាទសូមអរគុណច្រើនលោកកុលបញ្ញាបាទខ្ញុំសូមងាកទៅលោកអែមសវណ្ណរាបន្តិចយើងឃើញថាទោះយ៉ាងណាក៏ដោយមកទល់ពេលនេះមានប្រទេស6ក្នុងនោះក៏មានប្រទេសនៅអាស៊ានដែរដែលប្រកាសទទួលស្គាល់លទ្ធផលបោះឆ្នោតដ៏ចម្រូងចម្រាសនៅក្នុងដែលសហគមន៍អន្តរជាតិមានអឺរ៉ុបមានអាមេរិកមានបារាំងមានអូស្ត្រាលីកាណាដាជាដើមហ្នឹងកំពុងតែកល់ទោសហើយវាកំពុងតែពិចារណាអត្តនកម្មបន្ថែមទៀតហ្នឹងបើជាវៀតណាមឡាវហើយនិងថៃប្រកាសទទួលស្គាល់វិញតើការប្រកាសទទួលស្គាល់ប្រទេសទាំងអស់នេះវាមានន័យបែបណាហើយបញ្ជាក់ថារបបថ្មីដែលនឹងបង្កើតឡើងនឹងពិតជាស្របច្បាប់ដែរទេបាទសូមអញ្ជើញលោកបាទជាទូទៅយើងពិបាកនឹងសម្រាប់ថាការទូស្គាល់ឯកលក្ខណៈពិសេសក្នុងកម្ពុជាព្រោះនៅក្នុងការនេះមានចំណុចមួយគេហៅថាអត្តមកមិនជ្រៀតជ្រែកពីការពីក្នុងរដ្ឋបាលប្រទេសសំឡេងរបស់លោកបាលោកអានសមរាបាទសំទោសខាងខ្ញុំនឹងភ្ជាប់លោកម្ដងទៀតឬក៏យានាចបើសាសំឡេងស្ដាប់អត់សូវបានខ្ញុំចង់ងាកទៅលោកកុលបញ្ញាវិញតើសំណួរខ្ញុំដដែលនេះនៅពេលប្រទេសមួយចំនួនដែលងាកមើលឃើញថាជាប្រទេសដែលមិនអនុវត្តតាមកន្លងប្រជាធិបតេយ្យផងនឹងប្រកាសទទួលស្គាល់របបលទ្ធផលរបស់ឆ្នាំនេះតើមានន័យបែបណាលោកបាទសំចេញបាទអរគុណខ្ញុំមើលទៅបណ្ដាប្រទេសអាស៊ានហាក់ដូចជាមានការលាក់លៀមក្នុងការប្រកាសស្បែកខ្លែងការណាដែលមានការគ្រប់គ្រងការបោះឆ្នោតនេះដោយចេញមកពួកខ្ញុំតាមមើលស្បែកខ្លែងការដើមឬក៏សារដើមរបស់ប្រតិបាលនៃប្រទេសអាស៊ានហ្នឹងគឺពិបាករកឃើញតែមានព័ត៌មានហ្នឹងចេញពីខាងរដ្ឋាភិបាលកម្ពុជាយើងទេមែនទែនប៉ុន្តែបើថាយើងទៅបានឃើញគេហៅថាសារដើមជាស្បែកខ្លែងការជាលិខិតឬក៏សើសន្និសីទកសែតដើមរបស់រដ្ឋាភិបាលនៃបណ្ដាប្រទេសនោះខ្ញុំអត់ឃើញខ្ញុំមិនដឹងថាតើអាស៊ីសេរីយើងបានអត់ឧទាហរណ៍ពីហ្វីលីពីនពីឥណ្ឌូនេស៊ីពីអីហ្នឹងគឺថាឬក៏ពីសាធារណរដ្ឋយើងបានឃើញតាមសារព័ត៌មានរដ្ឋាភិបាលដូចគ្នាបាទមានលិខិតអីដើមមិនគេទេបាទអត់មានហើយបានឃើញដូចគ្នាដូចយើងបានឃើញដែរហ្នឹងបាទអត់បានឃើញដើមទេមានការប្រយ័ត្នក្នុងការបង្ហាញពីភាពផ្លូវការនៃការគ្រប់គ្រងការបោះឆ្នោតនេះពីសូម្បីតែប្រទេសអាស៊ានមួយចំនួនហ្នឹងក៏មានការប្រយ័ត្នដែរបាទបាទដោយលោកបញ្ជាក់មិញគឺខាងយើងក៏អត់ទាន់បានឃើញលិខិតដើមនោះដែរប៉ុន្តែបញ្ហាមួយចំនួនទៅយើងឃើញថាខាងហ្នឹងយោងតាមព័ត៌មានរបស់ខាងរដ្ឋាភិបាលគេបញ្ចេញសិលមិញហ្នឹងយកសួងការបរទេសបានចេញបរទេសខ្មែរបានចេញអញ្ចឹងគឺថាថៃមេដឹកនាំយោធាបានប្រកាសទូស្គាល់ហើយយើងឃើញថាជាការផ្លាយដែរកាលពីទឹកមុនហ្នឹងលោកអាប្រសិទ្ធិជាជីវ័តដែលជាអតីតនាយករដ្ឋមន្ត្រីថៃហ្នឹងបានចេញទៅថ្លែងការមួយអំពាវនាវឲ្យរបបលោកអ៊ុនសែនហ្នឹងអនុវត្តនៅគោលការណ៍ប្រជាធិបតេយ្យដែរបាទហើយមួយវិញទៀតយើងមើលអំពីការដាក់ទណ្ឌកម្មរបស់អាមេរិកវិញគឺមកទល់ពេលនេះមានប្រទេស6ហើយដែលកំពុងតែរងទណ្ឌកម្មទាំងទណ្ឌកម្មសេដ្ឋកិច្ចទាំងអីហើយមេដឹកនាំមួយចំនួនហ្នឹងគឺមិនឲ្យមកជន់នៅទឹកដីអាមេរិកផងមានភូមានៅកូឌីវ័រមាននៅគុយបាអេរ៉ុងហើយនិងកូរ៉េខាងជើងសេរីជាដើមបញ្ហាទាំងអស់នេះលក្ខគោលការណ៍តែមួយដែលស្តៀងគ្នាប្រទេសទាំងអស់ហ្នឹងដោយសារតែមិនគោរពនៅប្រជាធិបតេយ្យហើយនឹងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយើងមើលប្រទេសនៅក្នុងអាស៊ានគឺភូមាហ្នឹងមេដឹកនាំយោធាអតីតមេដឹកនាំយោធាថេនសេហ្នឹងក៏មានបញ្ហារំលោភសិទ្ធិមនុស្សដូចគ្នាដែរចំពោះបញ្ហានេះវិញដល់ប្រដ្ឋខ្មែរត្រូវនឹងធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនអីនេះវិញតើលោកកុលបញ្ញាមើលឃើញយ៉ាងណាដែរបាទចំពោះបញ្ហានេះបាទបាទសំចេញលោកបានលឺបាទលោកកុលបញ្ញាបាទ
បាទលឺសំសំចេញបាទសំចេញលោកបាទលឺខ្ញុំនិយាយលឺលឺសំចេញលោកបាទបាទឥឡូវនេះការបែកបាក់ខាងនយោបាយហ្នឹងមានភាពធ្ងន់ធ្ងរគឺយើងមើលទៅដូចសកលយាបាននិយាយខាងដើមយើងគឺថាបណ្ដាប្រទេសលោកសេរីប្រទេសប្រកាន់របបប្រជាធិបតេយ្យត្រឹមត្រូវហ្នឹងខុសពីស្ថានភាពនៃការបោះឆ្នោតមុនលើកនេះគឺថាគេចេញមុខដោយចំហគឺគេបង្ហាញពីការប្រួយបារម្ភការខកចិត្តការមិនទទួលស្គាល់ការបោះឆ្នោតការដល់ជាការវាតម្លៃរបស់គេថាការបោះឆ្នោតនឹងខ្វះភាពស្របច្បាប់លក្ខនឹងលក្ខគេថាប្រទេសអស់នោះគេថាចេញមុខដែលខ្ញុំតាមខ្ញុំសង្កេតការបោះឆ្នោតនឹងតាំងពី93មកដល់ឥឡូវនេះគ្មានតម្រង់នៃការដែលរបៀបបញ្ចេញសេចក្តីថ្លែងការណ៍ធ្ងន់ធ្ងរនឹងពីប្រទេសទាំងនោះប្រទេសលោកសេរីលោកអង្គការប្រជាធិបតេយ្យនឹងដូចស្ថានភាពបច្ចុប្បន្នទេហើយចំណែកជាប្រតខ្មែរយើងនឹងក៏មានបញ្ហាគេថាมันធម្មតាដែរឥឡូវនេះគឺថាអ្នកនៅក្រៅប្រទេសអ្នកនៅក្នុងប្រទេសបណ្ដាជាពិសេសអ្នកនៅក្នុងប្រទេសហ្នឹងលោកមានការប្រឈមច្រើនអំពីការដែលអាចនឹងការភិតភ័យការគ្រោះកំហែងបណ្ដាអ្នកនៅក្រៅប្រទេសប្រជាជនខ្មែរហ្នឹងខកពីធម្មតាឥឡូវនេះគឺថាមានការចេញមុខតវ៉ាគឺថាតស៊ូមតិយ៉ាងខ្លាំងក្លាដែលមិនឃើញមានព្រឹត្តិការណ៍បែបនេះដោយមុនទេបើទោះបីថាមិនសប្បាយចិត្តការចាត់ចែងការបោះឆ្នោតនិងរដ្ឋាភិបាលបោះឆ្នោតអីហ្នឹងក៏ឡោមមកគ្រាន់តែថាបញ្ចេញមតិក្នុងអង្គប្រជុំក្នុងអីទេប៉ុន្តែឥឡូវនេះមិនដូចទេគឺថាអ្នកនៅក្រៅប្រទេសខ្មែរយើងដែលមានឱកាសហ្នឹងគឺលោកបានធ្វើការតស៊ូមតិហើយលើកជាសម្ដីតគឺថាប្រឆាំងទៅនឹងអ្វីដែលការចាត់ចែងការបោះឆ្នោតនេះមិនត្រឹមត្រូវអីហើយនេះជាបញ្ហាដែលធ្វើឲ្យមានការបែកបាក់ខាងគណិតនយោបាយនឹងវាធ្ងន់ធ្ងរដែលមិនមានធ្លាប់ពីមុនមកហើយការបែកបាក់នេះយើងមិនដឹងថាតើទំហំវាប៉ុណ្ណាគ្រាន់តែថាខាងគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិនឹងគាត់មានអ្នកគ្រប់គ្រងគាត់នឹងច្រើនតែក្របចុងក្រោយនេះលទ្ធផលការបោះឆ្នោតចុងក្រោយនេះឆ្នាំ2017នេះបញ្ជាក់ថាស្ទឹងតែពាក់កដាលដែលអ្នកគ្រប់គ្រងនៃគណៈបកធំទាំងពីរហ្នឹងគ្រប់គ្រងគ្នាទៅវិញទៅមកហ្នឹងគឺថាពួកគេមានសម្លេងខ្លាំងដូចគ្នាហើយទោះបីអ្នកខ្លះគេមិនបញ្ចេញមតិជាអាចបញ្ចេញមតិជាបើកចំហក៏ដោយប៉ុន្តែគេមានការដែលមិនសប្បាយចិត្តនឹងការបោះឆ្នោតបែបនេះដែរអញ្ចឹងទំនាស់នៅខាងនយោបាយនឹងគ្រៀងធ្ងន់ធ្ងរដែលយើងឃើញថាទោះបីអ្នកដែលបញ្ចេញមតិដែលបើកចំហក៏ដោយអ្នកមិនទាន់បញ្ចេញមតិដែរគឺថាឃើញទំហំនឹងគួរឲ្យព្រួយបារម្ភដែលនៅមានការមិនសប្បាយចិត្តទៅនឹងអ្វីដែលជាដំណើរការនៃការចាត់ចែងការបោះឆ្នោតកន្លងមកនេះបាទនេះជាឬក៏ដំណើរការនៃនយោបាយរបស់កម្ពុជាកន្លងមកនេះជាបញ្ហាដែលកន្លងមកទោះបីមិនសប្បាយចិត្តមិនប៉ុន្តែมันធ្វើជាលក្ខណៈត្រង់ទីរបៀបអញ្ចឹងទេធំដុំអញ្ចឹងទេតាំងពីយើងមានការបោះឆ្នោត93មកឬក៏មានគេថាភាពតានតឹងរបៀបអញ្ចឹងដែរបាទដោយលោកកុលបញ្ញាមានប្រសាសន៍អញ្ចឹងថាមកទល់ពេលនេះប្រទេសដែលថាចេញមុខគ្រប់គ្រងការបោះឆ្នោតនេះដែលជាប្រទេសដែលគេដឹងថាជាប្រទេសដែលដឹកនាំមិនឆ្លោះបញ្ចាំងពីការដឹកនាំបែបជាតិតៃហ្នឹងគឺចេញលិខិតមិនហាក់បីដូចជាមិនទាន់ឃើញព័ត៌មានចេញពីប្រទេសហ្នឹងផ្ទាល់ឲ្យច្បាស់ថាចេញមកទេគាត់នៅដឹងតាមរយៈរបបក្រុងភ្នំពេញអ្នកបញ្ចេញមកវិញទេឥឡូវខាងបច្ចេកទេសប្រាប់ថាលោកអែនសវណ្ណរាបានយើងភ្ជាប់វិញបានហើយខ្ញុំចង់និយាយសួរលោកតាកតងទៅនឹងការប្រកាសគ្រប់គ្រងនេះហើយនឹងមុខមាត់របស់របបថ្មីមេដឹកនាំរបបថ្មីហ្នឹងនឹងតើជាមេដឹកនាំដែលពេញមុខមាត់នៅលើឆាកអន្តរជាតិដែរទេពិសេសដោយលោកហ៊ុនសែនប្រកាសអះអាងថាលោកនឹងមកចូលរួមមកជន់ទឹកដីអាមេរិកមកប្រជុំនៅ UN នៅសហភាពអឺរ៉ុបអីអញ្ចឹងជាដើមតើពិតជាមកដោយស្របច្បាប់ដោយពេញមុខមាត់ដែរទេបាទលោកអាន់សវណ្ណរាបាទរដ្ឋាភិបាលថ្មីទោះបីជាមិនទាន់មានការទទួលស្គាល់ពីសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិករដ្ឋាភិបាលថ្មីកម្ពុជានៅតែទៅក្នុងផ្លូវស្របច្បាប់ក៏ប៉ុន្តែរឿងថាពេញមុខមាត់ឬក៏មិនពេញមុខមាត់វាមិនមែនជាការឲ្យតម្លៃថាខ្លួនឯងស្របច្បាប់គឺពេញមុខមាត់ទេគឺពាក់ព័ន្ធទៅនឹងការគ្រប់គ្រងពីរដ្ឋសមាជិកនៃរដ្ឋសហភាពអឺរ៉ុបហើយនិងសហរដ្ឋអាមេរិកដែលកន្លងមកបាន
លែងបែងចែកកម្ពុជាទៅក្នុងជារដ្ឋមួយដែលនៅឯកោហើយកន្លងមកយើងកម្ពុជាបានសមាហរណកម្មនៅក្នុងសហគមន៍អន្តរជាតិមានការទូស្គាល់ពីអន្តរជាតិច្រើនក្រោយជាពិសេសក្រោយព្រឹត្តិការណ៍ថ្ងៃ5 6កក្កដាដែលយើងហៅមកទៅអន្តរជាតិអ្នកខ្លះហៅថារដ្ឋបាលហ្នឹងបាទក៏យើងមានបញ្ហាកន្លងមកដែរដូច្នេះនៅពេលដែលយើងសមាហរណកម្មយើងរៀបចំកិច្ចប្រជុំអាស៊ាន2លើកហ្នឹងដែលធ្វើឲ្យកម្ពុជាយើងអាចគេហៅថាចាត់ទុកទៅជាប្រទេសមួយស្មើមុខស្មើមាត់ពេញលក្ខណៈនៅក្នុងឆាកអន្តរជាតិក៏ប៉ុន្តែនៅពេលប្រសិនបើមានករណីណាមួយដែលគេមានការហៅថារើសអើងទៅលើភាពស្របច្បាប់នៃរដ្ឋាភិបាលកម្ពុជាអានោះខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាយើងលែងឈរក្នុងទស្សនៈស្មើមុខស្មើមាត់ទៀតហើយបាទបាទចំណុចមួយទៀតដែលថាលោកអនសានអាងថាលោកនឹងជន់ទឹកដីអាមេរិកអីតើពិតជាលោកមានសិទ្ធិក្នុងការដើរជន់ក្រៅពីបរិវេណរបស់អាគាររបស់ UN នឹងទេមើលទៅបាទនៅក្នុងគោលការណ៍នៃច្បាប់អង្គការសហប្រជាជាតិនៅពេលដែលសមាជិករដ្ឋសមាជិកដែលអាចទៅប្រជុំនៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កគឺគាត់ទៅធម្មតាក៏ប៉ុន្តែគាត់ពុំមានគេហៅថាពុំមានសិទ្ធិពេញលេញនៅក្នុងការដើរហួសពីបរិវេណនៃគេហៅថាទឹកដីឬក៏នៅក្រោមសិទ្ធិរបស់អង្គការសហប្រជាជាតិទេវាជាកម្មសិទ្ធិរបស់ទឹកដីសហរដ្ឋអាមេរិកអញ្ចឹងវាត្រូវមានការតម្រង់ទិសឬក៏កដាក់ខ្សែឲ្យដើរហើយជាទូទៅគេមិនឲ្យសេរីភាពទេប្រសិនបើក្នុងករណីដែលសហរដ្ឋអាមេរិកដកទៅតកាឬក៏ដកគេហៅថាមិនឲ្យជន់ទឹកដីសហរដ្ឋអាមេរិកក៏ប៉ុន្តែខ្ញុំគិតថាប្រសិនបើរដ្ឋាភិបាលថ្មីកើតឡើងនេះវាច្បាប់សហរដ្ឋអាមេរិកមិនទាន់អនុម័តបានន័យថាព្រឹទ្ធសភាមិនទាន់ឆ្លងអនុម័តហើយរដ្ឋាភិបាលប្រមុខប្រធាននាយកដ្ឋានប្រមុខរដ្ឋមិនទាន់ចុះហត្ថលេខាអញ្ចឹងវាអត់ជន់អត់ទាន់ចូលជាធរមានទេលោកអាចនៅតែមានសិទ្ធិទៅបានក៏ប៉ុន្តែវាទាមទារនៅការអនុញ្ញាតឬក៏ហៅថាទិដ្ឋាការពីសហរដ្ឋអាមេរិកផងដែរបាទបាទអរគុណលោកនាងជាទីមេត្រីបើសិនជាលោកនាងមានសំណួរចង់សួរមកលោកវិក្កមយើងទាំងពីរសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងComment Facebook ដែលយើងកំពុងតែផ្សាយផ្ទាល់នៅពេលនេះហើយប្រធានបទដែលយើងកំពុងតែជជែកគ្នានេះគឺថាតើប្រទេសកុម្មុយនីសមួយចំនួនប្រកាសគាំទ្រលទ្ធផលនៃការបោះឆ្នោតនឹងវាបញ្ជាក់ថារបបនឹងស្របច្បាប់ឬយ៉ាងណាបាទបាទខ្ញុំចង់បន្តសំណួរទៅលោកអានសវណ្ណរាបន្តិចទៀតមុននឹងទៅលោកកុលបញ្ញាមួយវិញទៀតយើងឃើញថាប្រទេសនៅក្នុងតំបន់នៅក្នុងអាស៊ានយើងឃើញថាម៉ាឡេហើយនិងឥណ្ឌូនេស៊ីគឺប្រកាសមិនគាំទ្រទេហើយក៏មិនទាន់បញ្ជាក់ចំហច្បាស់លាស់ដែររីឯប្រទេសផ្សេងៗនេះថាប្រកាសគាំទ្រនឹងមិនទាន់មានលោកតាលោកគុលបញ្ញាបញ្ជាក់មិនហ្នឹងឃើញថាមិនទាន់មានឃើញលិខិតជាផ្លូវការពីរដ្ឋាភិបាលនៃប្រទេសនោះទេបើសិនជាក្នុងករណីឧទាហរណ៍ក្នុងករណីប្រទេសនឹងប្រកាសទាំងអស់ដែលបានចេញមកហើយនឹងប្រកាសគាំទ្រមែនតើវាឆ្លោះបញ្ចាំងយ៉ាងម៉េចអំពីបញ្ហាអត់ហ្នឹងបាទជាទូទៅយើងឃើញជាប្រទេសដែលគ្រប់គ្រងភាគច្រើនជាបណ្ដារដ្ឋសមាជិកអាស៊ានដែលជាទូទៅដែលមាននីការមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃរដ្ឋសមាជិកអាស៊ានដទៃទៀតនេះជាគោលការណ៍មួយនៅក្នុងអាស៊ានដូច្នេះការលើកឡើងការគ្រប់គ្រងលិខិតនេះវាមិនមែនជាតម្លៃសម្រាប់ថាជាមុខរបស់កម្ពុជាទេប្រសិនបើយើងបានទទួលការគ្រប់គ្រងពីលិខិតពីបណ្ដាប្រទេសប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកជប៉ុនអានោះយើងគិតថាយើងមានសង្គមមានសក្តានុពលច្រើនមានមុខមាត់ច្រើនលើឆាកអន្តរជាតិហេតុអីបានយើងគិតថារដ្ឋសមាជិកមួយមួយមានសម្លេងតែមួយដូចគ្នាហេតុអីបានទាមទារមានការគ្រប់គ្រងពីសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកដោយសារតែកម្ពុជាត្រូវការការលើកស្ទួយការជួយជ្រោមជ្រែងពីសហរដ្ឋអាមេរិកនិងពីសហគមន៍អឺរ៉ុបមុខមាត់កម្ពុជាយើងអត់អាចខ្វះការជួយជ្រោមជ្រែងពីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានទេហើយនឹងការពឹងផ្អែកទៅលើការរីកលូតលាស់នៃសេដ្ឋកិច្ចកម្ពុជាគឺពឹងផ្អែកទីផ្សារអឺរ៉ុបទីផ្សារអាមេរិកនេះជាហេតុផលតម្លៃដែលកម្ពុជាគួរតែប្រឹងប្រែងឬក៏ព្យាយាមស្វែងរកកម្ពស់បាត់បង់បាទបាទលោកថាកម្ពុជាគួរតែប្រឹងប្រែងឬក៏ស្វែងរកកម្ពស់ការបាត់បង់ពីការគ្រប់គ្រងពីប្រទេសដែលប្រកាន់របបសេរីនេះយើងមើលមួយជ្រុងទៀតនៃការដាក់ទណ្ឌកម្មរបស់អាមេរិកកន្លងមកប្រទេសទាំង6ហ្នឹងពិសេសដូចជាយើងមិនលើកប្រទេសឆ្ងាយទេកូឌីវ៉ាយទេគឺនៅភូមាអីចឹងជាដើមដែលចុងក្រោយរបបយោធាថេនសេនងាកមកគ្រប់នៅគោលការណ៍ប្រជាធិបតេយ្យឬមានការបោះឆ្នោតវិញហើយក្រោយមកបកប្រឆាំងឈ្នះអីចឹងតើ
នៅសម័យហ្នឹងអ្វីជាកត្តាចម្បងដែលធ្វើឲ្យ Tencent ងាកមកវិញបាទកត្តាចម្បងនៅពេលដែលភូមិនៅពេលរបស់ឆ្នោតគឺគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់អ្នកស្រីអង្សាំងគឺជីឆ្នះឆ្នោតហើយរដ្ឋាភិបាលយោធាមិនបង្គោលអំណាចឲ្យដូច្នេះធ្វើឲ្យសហគមន៍អន្តរជាតិចាប់ផ្ដើមដាក់ចាប់ផ្ដើមដាក់វិធានការចំណាត់ការនិងទណ្ឌកម្មសេដ្ឋកិច្ចនិងគំពួតប្រទេសមិនឲ្យអភិវឌ្ឍរួចដូច្នេះធ្វើឲ្យភូមិនេះពិបាកនិងរៀបចំខ្លួនពិបាកនឹងទំនាក់ទំនងនៅលើអន្តរជាតិរហូតដល់ភូមិទល់ច្រករៀបយល់ព្រមធ្វើការរៀបចំការបោះឆ្នោតនៅឆ្នាំ2016បាទអាហ្នឹងគឺជាហេតុផលដែលថាមេដឹកនាំផ្ដាច់ការសម័យយោធាហ្នឹងគឺគាត់អត់មានលទ្ធភាពបន្តការដឹកនាំឲ្យប្រទេសជាតិមានការរុងរឿងបើមិនគាត់មិនងាកមករកការចរចាជាមួយសហគមន៍អន្តរជាតិឬក៏បើកលំហសេរីភាពនៅភូមិឲ្យមានសេរីភាពឡើងវិញវាអាចជំរុញឲ្យប្រជាពលរដ្ឋភូមិនឹងបះបោរឡើងផ្ដួលរំលំរដ្ឋាភិបាលយោធាដូច្នេះដើម្បីជៀសវាងសង្គ្រាមផងដើម្បីការអភិវឌ្ឍផងមានដំណំសុខចិត្តងាកមកអនុវត្តតាមការស្នើសុំឬក៏ហៅថាសន្ធិសញ្ញាលក្ខខណ្ឌការគ្រប់សិទ្ធិនោះរបស់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិបាទបាទអរគុណខ្ញុំឃើញមានអ្នកស្ដាប់យើងដាក់លេខមកច្រើនហើយខាងចែកទេសូមជួយជាយាមតេតងផងហើយថ្ងៃនេះសពភ័យទោបណ្ដាប្រព័ន្ធទូរស័ព្ទអអួលដែរបាទហើយពិបាកតេតងទៅដែរបាទតែយើងនឹងព្យាយាមបាទលោកកុលបញ្ញាលោកក៏ចូលរួមសង្កេតការណ៍នៅការបោះឆ្នោតនៅភូមិហើយលោកក៏បានធ្វើការតេតងការបោះឆ្នោតផងលោកអែមសវណ្ណរាបានបញ្ជាក់ហើយថាបញ្ហាចម្បងគឺថាបញ្ហាដាក់ទណ្ឌកម្មសេដ្ឋកិច្ចហើយនឹងការប្រួយបារម្ភអំពីការងើបបះបោពីចលនាប្រជាប្រដ្ឋប្រឆាំងរបបយោធានៅភូមិសម្រាប់នៅកម្ពុជាវិញនៅក្នុងកំឡុងពេលនេះតើកំពុងតែដើរលើកន្លងភូមិចាស់ទេឃើញថារដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងនឹងបានប្រកាសពមានឲ្យពង្រាយកងកម្លាំងអីដើម្បីទប់ស្កាត់អីនៅថ្ងៃប្រកាសលទ្ធផលលោកបាទកម្ពុជាយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងបានធ្លាប់នៅរងនៅសម្ពាធនៃអន្តរជាតិនៅសម័យដែលយើងមានបញ្ហានៅក្នុងស្គ្រីមតិចឬក៏ទំនាស់យ៉ាងជ្រាលជ្រៅក្នុងចំណោមកម្លាំងនយោបាយនៅក្នុងប្រទេសកម្ពុជាយើងឲ្យបានស្រស់ស្រួលគ្នាថាហើយយើងជាពិសេសស្រស់ស្រួលជាមួយសហគមន៍អន្តរជាតិថាយើងនឹងខិតខំមិនខិតខំទេយើងត្រូវបំពេញកាតព្វកិច្ចពង្រឹងការគ្រប់គោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាហើយនឹងការគ្រប់សិទ្ធិមនុស្សហើយគោលការណ៍អស់នេះយើងមិនត្រឹមបានស្រស់ស្រួលជាមួយនឹងកិច្ចព្រមព្រៀងនៅជាមួយអន្តរជាតិហើយក្នុងចំណោមភាគីខ្មែរឆ្លោះគ្នាទេហើយយើងបានយកគោលការណ៍អស់នឹងដាក់នៅក្នុងរដ្ឋធម្មនុញ្ញទៀតឥឡូវនេះវាបញ្ហាពេលយើងអនុវត្តគោលការណ៍អស់នឹងយើងជួបបញ្ហាដែលយើងមិនគ្រប់ទៅតាមគោលការណ៍នឹងឲ្យបានត្រឹមត្រូវប៉ិតប្រកបហើយដែលការដែលគេរកឃើញនឹងអង្គការសហវិជ្ជានឹងដែលជាអ្នកគេថាជាអ្នកជំនាញពិតប្រកបក្នុងការវាយតម្លៃនឹងគេបានវាយតម្លៃច្បាស់ហើយថាការបោះឆ្នោតយើងនេះមិនមែនជាការបោះឆ្នោតពិតប្រកបទេចឹងគេដឹងអំពីគោលការណ៍ដែលមានការរំលោភបៀតបៀននេះអញ្ចឹងហើយវាបញ្ហាត្រង់ថាយើងអត់បានគ្រប់ទៅតាមគោលការណ៍ដែលយើងបានស្រុះស្រួលជាមួយគេហើយក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយយើងបានយកមកដាក់ចូលនៅក្នុងរដ្ឋធម្មនុញ្ញយើងទៀតអញ្ចឹងទៅឥឡូវនេះគេនឹងខ្ញុំគិតថានេះជាអ្វីដែលគេខិតខំបំពេញកាតព្វកិច្ចគេដើម្បីឲ្យពិតប្រាកដថាគោលការណ៍ទាំងអស់នេះជាអនុវត្តទៅបានត្រឹមត្រូវដើម្បីឲ្យប្រទេសកម្ពុជាយើងនឹងដើរតាមផ្លូវអ្វីដែលយើងបានយល់ឃើញថាគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាការគ្រប់សិទ្ធិមនុស្សហៅបាទការតម្លៃដែលយើងអាចជួយឲ្យប្រទេសយើងនឹងមានការអភិវឌ្ឍមួយត្រឹមត្រូវហើយមានការគ្រប់សិទ្ធិប្រជាពលរដ្ឋអីបានត្រឹមត្រូវហើយនឹងក៏មិនឲ្យមានបញ្ហាចំនួននយោបាយនឹងធ្ងន់ធ្ងរដែរប៉ុន្តែឥឡូវនេះវាបញ្ហាត្រង់ថាយើងអាចកំពុងប្រឈមនឹងចំនួននយោបាយហើយទៅមុខទៀតក៏អាចប្រឈមនឹងការគ្រប់គ្រងការអភិវឌ្ឍនានាពីបណ្ដាប្រទេស
ដែលគេប្រកាន់របបប្រជាធិបតេយ្យត្រឹមត្រូវដែរនេះជាការប្រឈមយើងដដែលមកវិញហើយខ្ញុំគិតថាយើងនៅជាប់កាតព្វកិច្ចក្នុងការគ្រប់គោលការណ៍តម្លៃនៃប្រជាធិបតេយ្យស្រីពុះបាក់ហើយនិស្សិតមនុស្សដែរហើយយើងមិនអាចថាជាការជ្រៀតជ្រែកពីអន្តរជាតិអីទេព្រោះយើងបានស្រុះស្រួលជាមួយអន្តរជាតិឲ្យគេជួយយើងដើម្បីឲ្យយើងមានការអភិវឌ្ឍនៅគោលការណ៍នេះបាទគោលការណ៍ប្រជាធិបតេយ្យស្រីពុះបាក់ហើយនិស្សិតមនុស្សដែរបាទលោកបានសង្កត់ធ្ងន់ថាទៅលើកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសប៉ុន្តែខាងរបបលហ៊ុនសែននឹងបានបដិសេធកិច្ចព្រមព្រៀងនេះថាវាមានលែងមានអធិបុលទៀតហើយហើយទោះបីជាបានដាក់ខ្លឹមសារបញ្ចូលក្នុងរដ្ឋធម្មនុញ្ញក៏ដោយគឺមានទទួលស្គាល់ទេហើយបញ្ហាដ៏ចម្បងគឺថាការរំលោភសិទ្ធិមនុស្សនេះកំពុងតែបន្តដល់ខាងអន្តរជាតិប្រទេសលោកសេរីកំពុងតែប្រួយបារម្ភហើយអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែននឹងងាកមកវិញហើយនឹងដាក់ទណ្ឌកម្មថែមទៀតយើងឃើញថាប្រទេសទាំង6ដែលអាមេរិកដាក់ទណ្ឌកម្មនឹងមិនមែនតែក្នុងក្របខ័ណ្ឌតែរដ្ឋាភិបាលប៉ុណ្ណោះគឺហាមអ្នកចំនួនរបស់ខ្លួននឹងមិនឲ្យរកស៊ីជាមួយទៀតហើយត្រូវបង្កករដ្ឋនាគាររបស់អាមេរិកបង្កលុយថែមទៀតហើយកន្លងមកនេះថ្មីថ្មីនេះអាមេរិកក៏បានដាក់បណ្ដាមកដល់ទៅហើយទៅលើមន្ត្រីមួយចំនួនរបស់របបលហ៊ុនសែនបញ្ហាទាំងអស់នេះបើសិនជាក្នុងករណីដែលរបបនេះនៅដើរទៅមុខទៀតអ្វីដែលជាបញ្ហាចម្បងសម្រាប់កម្ពុជាបាទលោកកុលបញ្ញាបាទយើងអត់អាចគិតទុកមុនបានទេការប្រឈមហានិភ័យទៅមុខនេះពួកនេះអាចថាត្រឡប់មកវិញនៅអ្វីដែលយើងនៅកម្ពុជាធ្លាប់ពិសោធន៍ដែលមានបញ្ហាខ្លាំងនៅក្នុងសេដ្ឋកិច្ចហើយនិងបញ្ហានយោបាយទសវត្ស80ចោះខ្ញុំចង់និយាយតាមទសវត្ស80ចោះប៉ុន្តែនៅពេលនោះមានចំហបណ្ដាប្រទេសកុម្មុយនីសប្រទេសកុម្មុយនីសនឹងជួយគ្រប់គ្រងប៉ុន្តែឥឡូវនេះវាទៅមុខនេះវាបញ្ហាត្រង់ថាវាមានតែប្លុកតែប្រទេសដាច់ការឬក៏បាក់តមួយអីហ្នឹងទៅកាន់បាក់តមួយហ្នឹងនៅការគ្រប់គ្រងប៉ុន្តែมันគ្រប់គ្រាន់ទេដោយសារនៅសម័យថ្មីនេះសម័យថ្មីនេះវាបញ្ហាប្រទេសទាំងអស់បានយកគោលការណ៍នៃមូលធននិយមទីផ្សារសេរីហើយចឹងទៅម្នាក់ប្រទេសមួយមួយហ្នឹងគឺថាมันបានគ្រប់គ្រងគ្នាខាងគេហៅថាមនោគមវិជ្ជានយោបាយដូចសម័យសង្គ្រាមតិចអីចឹងទេចឹងគេប្រទេសមួយមួយនេះហាក់ដូចជាយកតម្លៃមូលធនការចំណេញផលប្រយោជន៍ខាងសេដ្ឋកិច្ចហ្នឹងគឺថាសម្រាប់តែផលប្រយោជន៍ប្រទេសមួយមួយខ្លួនគេទេគេការជួយគ្នាទៅវិញទៅមកហ្នឹងវាគ្រាន់តែជាគេហៅថាបង្ហាញរូបភាពតាមខ្លឹមសារពិតប្រាកដហ្នឹងគឺការខិតខំកេងពីគ្នាទៅវិញទៅមកក្នុងន័យដើម្បីបានផលប្រយោជន៍សេដ្ឋកិច្ចទៅប្រទេសរបស់ខ្លួនវាខុសពីសម័យទសវត្ស80ដែលមានការដែលដែលថាជួយគ្នាទាំងសេដ្ឋកិច្ចនយោបាយហ្នឹងទៅដើម្បីបានកម្លាំងនយោបាយរួមគ្នាប៉ុន្តែឥឡូវអត់ទេខ្ញុំគិតថាដូចជាប្រទេសចិនជួយអញ្ចឹងទៅដើម្បីជួយឧត្តមគតិខាងគ្រប់គ្រងយូរវែងអត់ទេវាមានបញ្ហាត្រង់ថាកាលណាមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេនឹងគេមិនចំណេញគេនឹងដកអាមាននយោបាយអស់ហ្នឹងហើយបាទពូអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងគឺខាងមូលធននិយមទាំងអស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅស្រុកចិនអីហ្នឹងវាមានតំណែងតំណងជាមួយរដ្ឋអីហ្នឹងទៅវាអាចមានអន្តរាគមន៍ពីរដ្ឋបានប៉ុន្តែมันប្រកាសថាគឺបន្តការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្តនៅរឿងបញ្ហាសេដ្ឋកិច្ចនេះគឺថាអាចមានបញ្ហាប្រឈមហើយការប្រជុំនេះពិបាកនឹងប៉ាន់ប្រមាណមើលណាតើតើវាកម្រិតធំប៉ុណ្ណានេះជាបញ្ហាដែលអាចប៉ះពាល់ខ្លាំងណាព្រោះប្រទេសមួយចំនួនធ្លាប់យើងគួរពិនិត្យមើលដែរណាដូចជានៅប្រទេសវេនេស៊ុយអេឡាអញ្ចឹងទោះបីមានធនធានធម្មជាតិច្រើនក៏ដោយដើម្បីទ្រទ្រង់ប្រទេសប៉ុន្តែចុងក្រោយនៅទ្រទ្រង់មិនឈ្នះដែរដោយសារការដែលហុំព័ទ្ធសេដ្ឋកិច្ចឯងដែលមិនឲ្យមានសកម្មភាពសេដ្ឋកិច្ចតំណែងតំណងជាមួយបណ្ដាប្រទេសលោកស្រីនេះគឺថាប្រទេសណាទៅជួយក៏មិនបានស្ដារស្ថានភាពឡើងវិញបានដែរហើយមានទុនធានធម្មជាតិ
ប្រេងអីក៏ដោយក៏មិនអាចគ្រប់គ្រងស្ថានភាពសេដ្ឋកិច្ចនៅប្រទេសនោះបានដែរហើយនៅប្រទេសអាហ្វ្រិកមួយចំនួនក៏អញ្ចឹងដែរណាបាទរឿងសេដ្ឋកិច្ចថ្មីនេះគឺថាមានបញ្ហាដែលគេទៅធ្វើនឹងរឿងពាណិជ្ជកម្មទំនាក់ទំនងយើងអាចថាខ្ញុំរស់នៅឯកោមិនឲ្យគេជ្រៀតជ្រែកទោះបីយើងចិត្តថាមិនឲ្យជ្រៀតជ្រែកប៉ុន្តែក្នុងវិស័យសេដ្ឋកិច្ចជាមួយនឹងវិស័យនយោបាយវានៅជាមួយគ្នានឹងឯងមានការដែលអន្តរជាតិចង់ទៅទៅមកបាទដើម្បីសម្រួលឲ្យមានដំណើរការនយោបាយសេដ្ឋកិច្ចនឹងវាទៅធ្វើការជាមួយគ្នាបានជាបាទបាទអរគុណលោកលោកបាទលោកគុលបញ្ញាដសាយើងមានអ្នកស្ដាប់ជាប់មួយរូបសិនបាទអឺលោកម្នាក់មកពីចំបក់សំមចិញ្ចឹមសំជ័យលោកបាទបាទលឺទេបាទលឺសំជិញសួរតែម្ដងទៅបាទបាទខ្ញុំសូមបញ្ជាក់មតិយោបល់ខ្លីមួយថាបើសិនជាមានការបិទនៅការអនុគ្រោះពន្ធឬក៏បិទសេដ្ឋកិច្ចម្ដងសូមឲ្យវិជាបរដ្ឋខ្មែរទូទាំងប្រទេសអង្គថាត្រូវតែយល់ថានេះមិនមែនជាកំហុសរបស់ហើយដំណំទីដែលជាអ្នកនៅក្រៅក្នុងទីគឺជាមហោរបស់លោកវិរៈរំត្រីហ៊ុនសែនតែម្ដងតែស្អីគឺសហភាពអឺរ៉ុបក៏ដូចជាអន្តរជាតិទាំងអស់បាននិយាយមុនហើយហើយក៏គាត់បានសន្យាហើយដែរដូច្នេះមិនមែនជាកំហុសរបស់គណៈបក្សសង្គ្រោះជាតិទេតែស្អីតែរបបក្រុងហ៊ុនពេញបានរំលាយគណៈបក្សសង្គ្រោះជាតិហើយហាមប្រាមដល់បេក្ខភាពរបស់គណៈដឹកនាំគណៈបក្សសង្គ្រោះជាតិតាមលើ18នាក់មិនឲ្យធ្វើនយោបាយដូច្នេះពួកគាត់គ្មានទឹកនយោបាយទេអញ្ចឹងអស់លោកគ្មានទឹកចោលពួកគាត់ទេបាទហើយសំណួររបស់ខ្ញុំចង់សួរថាបើសិនជាការបិទការនាំចូលឬក៏បិទសេដ្ឋកិច្ចតែម្ដងតើពលរដ្ឋខ្មែរគួរតែធ្វើដូចម្ដេចដើម្បីតវ៉ាទៅរដ្ឋាភិបាលឬក៏ធ្វើយ៉ាងម៉េចឲ្យអន្តរជាតិជួយដល់ខ្មែរបាទបាទសំណួរខ្ញុំមិនប៉ុណ្ណឹងបាទបាទសូមអរគុណខ្ញុំសូមជូនដល់លោកកុលបញ្ញាទីចតសាលោកមានធរៈហើយលោកនឹងចេញពីយើងមុនការចាប់កម្មវិធីផ្សាយលោកកុលបញ្ញាបាទសូមចេញបាទបាទវាពិបាកដែរនៅពេលដែលនៅក្នុងប្រទេសដែលមានបញ្ហាអត់លើបាទអូខេលើវិញសូមចេញមិនអាចអនុវត្តសិទ្ធិសេរីភាពបានពេញលេញអញ្ចឹងវិជាប្រដ្ឋអាចធ្វើអ្វីដែលអាចធ្វើបានលោកសឹមមានប្រសាសន៍នៅគៀកមីក្រូហ្វូនទៅបាទយើងអត់សូវឮបាទសូមចេញឮទេបាទបាទឮវិញបាទសូមនិយាយគៀកមីក្រូហ្វូនបាទបាទខ្ញុំយល់ឃើញថាវិជាប្រដ្ឋឥឡូវនេះនៅក្នុងសម័យបច្ចេកវិទ្យានេះវិជាប្រដ្ឋនៅអាចបញ្ចេញមតិបានណាតាមបណ្ដាញសង្គមហើយនឹងធ្វើសកម្មភាពនៅតាមការអភិវឌ្ឍសហគមន៍ហើយការពៀផលប្រយោជន៍របស់ខ្លួននៅតាមសហគមន៍នានាហ្នឹងគឺថាប្រជាពលរដ្ឋនៅអាចធ្វើសកម្មភាពបាននៅក្នុងប្រទេសហ្នឹងហើយបាទយើងអាចខិតខំធ្វើការងារតស៊ូមតិដែលអាចធ្វើទៅបានហើយប្រឹងប្រែងក្នុងការចូលរួមយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយសង្គមព្រោះនេះនៅក្នុងរដ្ឋធម្មនុញ្ញយើងគេធានាថាប្រជាពលរដ្ឋមានសិទ្ធិចូលរួមនៅក្នុងជីវភាពនយោបាយខ្ញុំសូមកាត់ប្រសាសន៍លោកតិចលោកថាតស៊ូមតិបន្ថែមទៀតហើយចូលរួមយ៉ាងសកម្មនៅក្នុងសង្គមនឹងចូលរួមយ៉ាងម៉េចទៅតស៊ូមតិយ៉ាងម៉េចទៅបើលោកហ៊ុនសែនពមៀនថាបើអ្នកណារីគុណលោកអី Facebook រត់8ទីរកឃើញអីហើយអញ្ចឹងពមៀនអីអញ្ចឹងហើយតចូលរួមយ៉ាងសកម្មដូចម្ដេចដែរបើសិនជាឥឡូវនេះរដ្ឋបတ်សពបែបយ៉ាងនោះបាទបាទនេះជាការប្រឈមធំសម្រាប់ប្រជាប្រដ្ឋកម្ពុជាយើងហើយដែលអាចរកវិធីសាស្ត្រផ្សេងៗដែលអាចធ្វើទៅបានព្រោះមែនទែនសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនេះវាមិនមែនយកអនុវត្តទៅស្រួលទេប៉ុន្តែខ្ញុំឃើញប្រជាពលរដ្ឋកម្ពុជាយើងមានរបៀបអនុវត្តនិងរបៀបធ្វើអនុវត្តសេរីភាពរបស់ខ្លួននឹងដោយមជ្ឈបាយផ្សេងដែលឲ្យប្រើពាក្យពេចរបៀបគំនិតចេញយោបល់នឹងគឺថាធ្វើទៅដោយមិនឲ្យគេចាប់ថ្នាក់ឲ្យបានគឺខ្ញុំឃើញមានភាពវាងវៃដែរក្នុងការសំដែងមតិក្នុងការធ្វើសកម្មភាពខាងនយោបាយសង្គមនេះគេមានរបៀបធ្វើខុសៗគ្នាខ្ញុំនៅមានជំនឿថាប្រជាពលរដ្ឋជាពិសេសយុវជនហ្នឹងគេថានៅមានសក្តានុពលក្នុងការពង្រឹងចូលរួមពង្រឹងនៃដំណើរការប្រជាធិបតេយ្យហើយនឹងការបោះឆ្នោតមួយត្រឹមត្រូវនៅកម្ពុជាហ្នឹងបានទៅមុខទៀតហើយជាប្រដ្ឋកម្ពុជាអាចធ្វើកិច្ចការនឹងបានគ្រាន់តែថា
កលតិសៈបច្ចុប្បន្នវាមានការប្រជុំច្រើនប៉ុន្តែក៏ឃើញយើងមានមជ្ឈបាយច្រើនដើម្បីធ្វើសកម្មភាពដែលខុសពីមុនដែរឥឡូវនេះបាទយើងមានបណ្ដាញសង្គមណារបៀបបើថាប្រហែលដាក់មតិយើងនៅក្នុងសាធារណៈខ្ញុំឃើញប្រជាពលរដ្ឋគេដាក់ចូលក្នុងក្រុមគេណាបាទក្រុមគេបញ្ចេញមតិតាមបណ្ដាញសង្គមនៅក្នុងក្រុមគេណាហើយអញ្ចឹងទៅការបញ្ចេញមតិនៅតែមានធ្វើជាប្រចាំហើយរបៀបបញ្ចេញមតិជាសាធារណៈហ្នឹងក៏មានការប្រើពាក្យពេចន៍មួយដែលមិនអោយគេចាប់ថ្នាក់ឯច្រើនទាំងអស់នេះដែលអាចធ្វើឲ្យកម្លាំងនៃការជំរុញឲ្យមានការអភិវឌ្ឍទៅតាមផ្លូវត្រូវហ្នឹងនៅមានសក្តានុពលច្រើនបាទបាទអរគុណដោយសារតែលោកដល់ថាមានធរៈចេញទៅក្រៅបើមិនជាលោកអាចបន្តទៅបានក៏ល្អបាទបើមិនជាលោកមានធរៈចាំបាច់ហើយលោកអាចចាប់ត្រឹមនេះបាទបាទលោកគុលបញ្ញាលោកអាចបន្តទៅបានឬក៏លោកមានធរៈចេញទៅឥឡូវបាទខ្ញុំអត់ឮទេបាទបាទដោយសារលោកមិនរ៉ែខ្ញុំចង់ងាកមកលោកអែមសវណ្ណរាបញ្ហាសំខាន់ទោះបីជាយ៉ាងណាក៏ដោយលោកគុលបញ្ញានៅតែជំរុញឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងធ្វើការតស៊ូមតិចូលរួមអីអញ្ចឹងជាដើមបន្តទៀតទោះបីជាមានការគៀបសង្កត់បែបណាក៏ដោយបញ្ហាមួយនេះខ្ញុំចង់ងាកទៅលើរដ្ឋាភិបាលស្របច្បាប់មិនស្របច្បាប់វិញតើរាល់សកម្មភាពដឹកនាំរដ្ឋរាល់សកម្មភាពអនុវត្តកិច្ចការជាតិសំខាន់ពីរដ្ឋាភិបាលថ្មីរបបថ្មីកើតឡើងតទៅមុខទៅតើជាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចូលរួមទទួលខុសត្រូវទាំងអស់គ្នាដែរទូរំលងបបប្រឆាំងដែរឬក៏យ៉ាងណាលោកបាទសូមចេញហើយជាទូទៅរដ្ឋាភិបាលថ្មីកើតឡើងវាត្រូវមានការទទួលខុសត្រូវរួមគ្នាមិនថាមានតែគណៈបកកណ្ដាលអំណាចដែលទទួលខុសត្រូវទេបានន័យថានៅក្នុងសមត្ថភាពទាំងអស់គ្នាដូច្នេះនៅក្នុងករណីដែលគិតថារដ្ឋាភិបាលស្របច្បាប់ឬមិនស្របច្បាប់អាស្រ័យទៅលើការឲ្យតម្លៃពីសហគមន៍អន្តរជាតិមិនមែននៅលើរដ្ឋាភិបាលខ្លួនឯងទេព្រោះខ្លួនឯងមិនអាចវាតម្លៃដល់ខ្លួនឯងជាខ្លួនឯងទូទៅថាល្អហើយក៏ប៉ុន្តែយើងសួរថាសហគមន៍អន្តរជាតិជាមិត្តរបស់កម្ពុជានឹងគេឲ្យតម្លៃរដ្ឋកម្ពុជានៅក្នុងក្របខ័ណ្ឌណាមួយអញ្ចឹងទេពលរដ្ឋកម្ពុជាត្រូវតែមានចំណែកទទួលខុសត្រូវទាំងអស់គ្នាមិនថារដ្ឋាភិបាលលោកយ៉ាងម៉េចមានការទូទាត់កម្រិតណាមួយនោះទេបាទនៅក្នុងគោលការណ៍ដែលគិតថាលោកគុលបញ្ញាលើកឡើងអំពីការតស៊ូមតិរបស់ពលរដ្ឋកម្ពុជាខ្ញុំគិតថាជាយន្តការមួយហើយក៏ប៉ុន្តែនៅក្នុងដំណាក់កាលបច្ចុប្បន្ននេះប្រជាពលរដ្ឋកម្ពុជាហាក់ដូចជាស្ងប់ស្ងាត់ឬក៏ហៅថាមានការភ័យខ្លាចមិនហ៊ានបញ្ចេញទស្សនៈយោបល់ទេខ្ញុំគិតថាពលរដ្ឋកម្ពុជាមិនប្រើយ៉ាងគេហៅថាមតិបាយតស៊ូមតិនៅក្នុងដំណាក់កាលដំបូងនេះទេលុះត្រាតែនៅក្នុងករណីណាមួយដូចជាលោកម្នាក់លើកឡើងអំពីសំណួរមួយសួរថាប្រសិនបើគេបិទសេដ្ឋកិច្ចជួ EBA ឬសហគមន៍អឺរ៉ុបឬក៏ទីផ្សារអាមេរិកគេបិទអាហ្នឹងកម្ពុជាយើងអាចជួបវិបត្តិអញ្ចឹងពលរដ្ឋកម្ពុជាដំបូងគឺពិបាកនឹងបញ្ហាសេដ្ឋកិច្ចបញ្ហាជីវភាពអតិផរណាទំនិញនឹងកើតមានឡើងបញ្ហាសង្គមផ្សេងផ្សេងកើតឡើងដូច្នេះនៅក្នុងដំណាក់កាលនោះវាអាចជំរុញឲ្យពលរដ្ឋកម្ពុជាធ្វើការតស៊ូមតិបានតែនៅក្នុងសម្រាប់ដំណាក់កាលដំបូងខ្ញុំគិតថាមិនទាន់ទេបាទបាទមានន័យថាដំបូងហ្នឹងវាមិនទាន់ធន់ធ្ងរមិនទាន់ប៉ះពាល់ខ្លាំងហើយលោកបានលើកពីខាងដើមដែរថានៅភូមិហ្នឹងដោយសារតែរបបយោធាហ្នឹងប្រយុទ្ធបារម្ភអំពីចលនាងើបបះបោហ្នឹងហើយបានជាផ្លាស់ប្ដូរជំហររបស់ខ្លួនវិញអញ្ចឹងកម្ពុជានៅពេលខាងមុខបើសិនជាប្រទេសលោកសេរីអឺរ៉ុបហើយនិងអាមេរិកដាក់ទណ្ឌកម្មបន្ថែមទៀតកាន់តែខ្លាំងហ្នឹងជាកត្តាមួយដែលជំរុញឲ្យរបបនឹងពិចារណាដែរក៏យ៉ាងណាបាទបាទខ្ញុំគិតថាប្រសិនបើសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកមានចំណាត់ការណាមួយក៏រដ្ឋាភិបាលមិនទាន់ជួបវិបត្តិធ្ងន់ធ្ងរដែរលុះត្រាតែមានគេហៅថាដកគម្រោងប្រជាកម្មសេរី EBA នឹងចេញឬក៏ការអត្រានិគរពន្ធរបស់សហរដ្ឋអាមេរិក GSP នឹងចេញទើបកម្ពុជាមានជួបវិបត្តិខ្លាំងហើយបើសិនជួបវិបត្តិកម្ពុជាពិបាកនៅក្នុងការគេថាបន្តកំណើនសេដ្ឋកិច្ចកម្ពុជានិងរក្សាគេហៅថាស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចកម្ពុជាឲ្យមានស្ថិរភាពណាប្រសិនបើតម្លៃទំនិញឬទីផ្សារជួបអតិផរណាអត្រាអត់ការងារធ្វើនៅក្នុងសង្គមកើនឡើងអញ្ចឹងចលនាសង្គមផ្សេងៗនឹងកើតឡើងហើយរដ្ឋាភិបាលពិបាកនឹងគ្រប់គ្រងហើយប្រសិនបើរដ្ឋាភិបាលមិនរកដំណោះស្រាយវិធីសាស្ត្រចរចាឬក៏
បើកទំនាក់ទំនងជាមួយនឹងសហគមន៍អន្តរជាតិឡើងវិញទេខ្ញុំគិតថាកម្ពុជាអាចប្រឈមទៅក្នុងបរិយាកាសជន់ដានពីអតីតកាលដែលគេហៅថាតាមរយៈការកើតឡើងនៃបដិវត្តឬក៏បញ្ហាតស៊ូពីប្រជាពលរដ្ឋមិនខានទេបាទបាទលោកកុលបញ្ញាក៏បានបញ្ជាក់ដែរថាទោះបីជាមើលចិនជាក្នុងបង្អែកយ៉ាងណាក៏ដោយប៉ុន្តែចិនអាចដកអ្នកវិនិយោគវិញមួយវិញទៀតសមត្ថភាពរបស់រដ្ឋាភិបាលខ្លួនឯងពិតជាអាចរស់ដល់ខ្លួនឯងបានទេបាទខ្ញុំគិតថាបច្ចុប្បន្នកម្ពុជាមិនទាន់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការពឹងពាក់ឬក៏ហៅថាផ្អែកទៅលើចំហដំណើរខ្លួនឯងក្នុងការអភិវឌ្ឍសេដ្ឋកិច្ចបានទាំងស្រុងនៅឡើយទេយើងជ្រុំប្រចាំបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំខ្ទង់1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពិគ្រោះយោបល់យ៉ាងហោចណាស់ CG តាមសមត្ថកិច្ចព្រមព្រៀងទៅក្នុងប៉ារីសដែលបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាប្រទេសជាច្រើនពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទគេហៅថាទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាឡើងខ្វះឬក៏ត្រូវការត្រឹម1000លានអាចខ្វះច្រើនជាង1000លានដុល្លារបាទបាទអរគុណច្រើនលោកអនសាយើងដល់ទីបញ្ចប់ហើយហើយសូមអភ័យទោសផងដល់សារប្រព័ន្ធទូរស័ព្ទរ៉ាអូលលោកនេនាងមិនមានឱកាសសូមមកវិក្កមរបស់យើងច្រើនទេខ្ញុំបាទសូមអរគុណលោកអែមសវណ្ណរាហើយនិងលោកកុលបញ្ញាបាទដោយបានចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំបាទទីនសាការីយ៉ានិងសាការីសូមអរគុណហើយនិងសូមជម្រាបលាបាទ